អរគុណកម្មវិធីរបស់យើងក៏សូមជួបមួយនឹងបងសៃបងសៃតែម្ដងចាជម្រាបសួរបងចាបងសុំស្គាល់ឈ្មោះផងបានណែនាងខ្ញុំឈ្មោះខុនចន្ទធាបងបងធាណ៎ចាចាហើយបងអញ្ជើញមកដល់ ABC មានបញ្ហាអីដែរខ្ញុំចង់ឲ្យបងស្រីដោះស្រាយរឿងកូនរបស់ខ្ញុំអញ្ចឹងណាចាពីមុនមកគាត់រស់នៅមួយខ្ញុំឯងប៉ុន្តែដល់ពេលមុននឹងលែងលះបាន2ខែហ្នឹងគាត់ថាយកកូនខ្ញុំឲ្យទៅលេងនៅក្នុងប៉ុន្តែគាត់ថាបើចង់ទៅយកមកវិញក៏បានដែរប៉ុន្តែនាងខ្ញុំទៅយកគាត់អត់ឲ្យឯងហើយក៏គាត់បានហៅគ្រូសាស្ត្ររបស់ខ្ញុំហ្នឹងឡើងទៅថាឲ្យមកដោះស្រាយគ្នាប៉ុន្តែដល់ពេលមានការឆ្លោះបកាយតតែងគ្នាចឹងទៅគាត់ក៏បានថាបើនេះទេពិបាកពេកលេងគ្នាទៅតែខ្ញុំថាបើចង់លេងខ្ញុំអត់លេងនៅនឹងឯងខ្ញុំនៅលេងខាងភូមិខ្ញុំពីព្រោះខ្ញុំមានស្រួតកាយចាញ់ពីនងមកប៉ុន្តែឪពុកក្មេករបស់ខ្ញុំគាត់បានថាមិនបាច់ទេលេងនៅនឹងក៏ដាច់ស្រាច់ដូចតែគ្នាដែរប៉ុន្តែកាលនោះខ្ញុំល្ងឹតល្ងងខ្ញុំអត់ដឹងថាខ្លួនឯងនឹងត្រូវធ្វើម៉េចឯងពីព្រោះការខ្ញុំនៅមួយគ្រួសារខ្ញុំចាប់បំណុលគេច្រើនចឹងណាបងចាដល់ពេលហើយគាត់អត់ដឹងថាមូលហេតុអីគាត់បើកប្រាក់ខែមកខ្ញុំសួរគាត់ប្រាក់ខែគាត់ក៏អត់មានឲ្យខ្ញុំទេដឹងថាគាត់ឲ្យទៅណាហើយដល់ពេលជាពាក់គេមកទីអីក៏គាត់អត់ដែរខ្វល់ដែរខ្វាយខ្វល់ជាមួយខ្ញុំណាស់ហើយឥឡូវគាត់បានឆក់យកកូនចេញពីខ្ញុំទៀតហើយដល់ពេលខ្ញុំថាមុនវងខ្ញុំមកចង់វិញឆ្ងាយដែរខ្ញុំចង់ឡើងទៅនេះដើម្បីសុំកូនយកមកលេងប៉ុន្តែម្ដងហើយជាពីរដងគាត់ថាអត់ឲ្យដល់ពេលឥឡូវខ្ញុំចង់ឲ្យបងជួយដោះស្រាយនឹងថាខ្ញុំត្រូវធ្វើមិនអីធ្វើមិនអញ្ចឹងណាបងពីព្រោះថាខ្ញុំអត់ទៅកូនមកយូរបានបងឥឡូវ9ឆ្នាំហើយបងអូកូនស្រីផងស្រីចាហើយរឿងដំណើររឿងបងនិងស្វាមីបងនឹងដំបងមិនបានដល់ឈានដល់ការបែកបាក់គ្នាបងនិយាយដំបងឡើយរឿងជពាក់គេហ្នឹងបងប៉ុន្តែរឿងទិញឡានទិញអីឲ្យប៉ុន្តែគាត់មានឡានមានអីរត់ហើយគាត់ចោះចោលឡានទៀតអូលុយហ្នឹងខ្ចីគេពេលក្រោយរៀបការឲ្យមែនចាពេលក្រោយរៀបការមែនបងចាមានបងមានអឺចង់និយាយថាសបតមេភូមិប្រាប់អាពាពីពីឬក៏អតាសវលហ្មងនិយាយរួមមានតាំងសបតប្រកាសពីពីសវត្តនឹងវាសវត្តរយៈពីពីតែខ្ញុំទៅតឡាការគេថានឹងគឺសវត្តអីតាសវត្តអូបងមានតាសវត្តហ្មងសវត្ត12ពីពីហ្មងមិនមែនបានប្រកានេះបានប្រកាចានេះបានប្រកាបានប្រកាមួយហើយនឹងពីទៀតមានសវត្ត12ពីពីហ្មងតាសវត្តហ្មងហើយឥឡូវគាត់ចិត្តដល់ថ្ងៃរៀបការទៀតតែខ្ញុំអត់មិនចង់ហាមគាត់ប៉ុន្តែខ្ញុំចង់ឲ្យគាត់ចូលមកដោះស្រាយរឿងលែងលះនេះដាច់ស្រាច់ហើយរឿងកូននឹងអីទៀតគាត់ត្រូវគាត់រៀបការថ្ងៃចាំបងប្រាប់ថាមិញបងព្រមលែងលះមួយគាត់ខ្ញុំព្រមលែងលះនឹងដោយសារនេះខ្ញុំមកដឹងទេឪក្មេកខ្ញុំគាត់ឲ្យខ្ញុំប្តិតមិនដៃប្តិតអីប៉ុន្តែខ្ញុំទៅដល់តឡាការគេថាសវត្តនឹងនិយាយរួមគាត់ថាប្រធានភូមិមិននឹងឃុំអត់មានសិទ្ធឲ្យប្តិតមិនដៃទេពីព្រោះថាយើងមានតាសវត្តត្រូវឡើងដល់តឡាការឲ្យខ្ញុំមកដឹងទេពីព្រោះគាត់ខ្ញុំនៅឃើញថាគាត់ជាប្រធានភូមិគាត់ដឹងច្បាប់ជាងខ្ញុំចឹងបងអូឪក្មេកជាប្រធានភូមិចាឪក្មេកជាប្រធានភូមិចាអត់ចាំបងសុំតមូលហេតុដែលឈានដល់ការលេងលះគ្នាដោយសារយើងខ្ចីលុយគេមករកស៊ីចាគេលេងគ្នារកស៊ីឲ្យលក្ខណៈថាឡងចុងទៅគាត់លេងលវីលវលអីហ្មងអូហើយដល់ពេលឲ្យលេងលះគ្នាចាខ្ញុំអ្នករកសងគេតឯងទាំងអស់ឥឡូវហ្នឹងខ្ញុំសងគេវាចុះកូនហ្នឹងដំបងបងរស់នៅណារស់នៅខាងដងខាងបងឬខាងបងចារស់នៅខាងខ្ញុំហ្មងកូនស្រីខ្ញុំអូប៉ុន្តែទើបតែនឹងមុនលេងលះហ្នឹងគេបងថាយកទៅលេងយកទៅអីឲ្យទៅរៀនហ្នឹងខ្ញុំក៏នៅឃើញថាឲ្យទៅផ្ញើនោះសិនទៅតាមពេលខ្ញុំមានលទ្ធភាពខ្ញុំទៅយកមកវិញប៉ុន្តែដល់ពេលខ្ញុំមិនទាន់នេះខ្ញុំបាន2ខែក៏ខ្ញុំឡើងទៅយកកូនស្រីខ្ញុំមកគាត់បង្ខាំងឲ្យខ្ញុំយកមកប៉ុន្តែកូនខ្ញុំរត់តាមខ្ញុំថាចេះម៉ាក់អើយកុំទុកកូនចោលអីយកកូនទៅផងហើយបបួរខ្ញុំដឹកដៃខ្ញុំរត់កាត់ក្រោចចាស់គេហ្មងតែដល់ពេលឥឡូវខ្ញុំមិនដឹងថាវារងសម្ពាធអីទេខ្ញុំទៅថ្ងៃទី1វាតាមខ្ញុំមកទៀតថ្ងៃទី2នេះដល់ពេលថ្ងៃខ្ញុំទៅថ្ងៃទី25នេះមានបលីប៉ោះមានអីចុះទៅទៀតខ្ញុំថាខ្ញុំចង់មកយកសុំយកកូនខ្ញុំឡើងមកលេងអញ្ចឹងណាត្រឹមតរយៈពេលមួយអាទិត្យអីចឹង
គាត់អត់ឲ្យអត់ដឹងថាគាត់គិតមិនបងតាក់តងប៉ូលីសទៅមួយមែនចាខ្ញុំអត់ទេនិយាយរួមប៉ូលីសខាងគាត់នឹងខាងឃុំប៉ូលីសមេប៉ោខាងគេហ្នឹងចាមានតាំងវីដេអូនិយាយគ្នាមិនបានចែកខ្ញុំចង់ចែកមុនដំបូងឡើងពេលដែលយើងទាស់តែងគ្នាបែកគ្នាហ្នឹងកូនតែនៅខាងគេហ្មងមែនកណ្ដឹងចែកពាក់គេនិយាយរួមជពាក់គេធ្វើការខាងម៉ាក់ខ្ញុំម៉ាយអញ្ចឹងណាហើយចឹងអឺរោដូចថាសងគេទាំងអស់គ្នាទាំងខ្ញុំទាំងអីចឹងណាចឹងទៅចឹងកូននឹងវានៅតូចកូននឹងនៅយូរពេល7ឆ្នាំវាមិនតូចទេប៉ុន្តែខ្ញុំខ្លាចវាទៅលេងទឹកបលាយលេងអីចឹងក៏យកទៅផ្ញើគាត់ម៉ាក់ក្មេកខ្ញុំនឹងផ្ញើបាន2ខែអាប្តីនឹងធ្វើការខ្ញុំធ្វើការសុំលុយអត់ឲ្យចឹងសុំលុយអត់ឲ្យខ្ញុំក៏ឡើងក្នុងថ្ងៃទី14ខែ1ឆ្នាំ2017ហ្នឹងឡើងមកពេញភាសាមួយម៉ាក់ខ្ញុំថាឥឡូវខ្ញុំត្រូវធ្វើម៉េចពីព្រោះខ្ញុំជិះពាក់លុយគេខ្ញុំអត់ដឹងថាធ្វើអីធ្វើអីទេតែខ្ញុំថាខ្ញុំចង់ខ្ចីលុយអ៊ីម្ចាស់ផ្ទះនឹងទៀតចឹងណាប៉ុន្តែគាត់ក៏ថាបើខ្ចីក៏អ៊ីនេះដែរប៉ុន្តែហើយឥឡូវកូននៅណាខ្ញុំថាកូនខ្ញុំនៅស្វាយរៀងអញ្ចឹងហើយមិនឲ្យបើមិននៅនឹងយកកូនមករៀនមកអីនៅនឹងទៅហើយមើលដល់ចៅអ៊ីផងគាត់អ្នកគណៈថាគាត់អ្នកធ្វើបុណ្យដែរផ្ទះគាត់អញ្ចឹងខ្ញុំក៏ឡើងទៅយកកូនខ្ញុំក៏ចាប់ដើមគេអត់ឲ្យហើយទាស់តែងគ្នានឹងហ្មងគេថាយើងយកកូនមកលក់យកកូនថាខ្ញុំចោតយកកូនមកលក់យកអីខ្ញុំមានសាក់សៃច្រើនណាស់អ៊ីម្ចាស់ផ្ទះគេអ្នកធ្វើបុណ្យដាក់រាប់រាល់ថ្ងៃនិយាយរួមគេអ្នកធ្វើបុណ្យហ្មងហើយគេឲ្យថាខ្ញុំនឹងមកនៅអញ្ចឹងដូចថាខ្ញុំទឹកនៅតែអត់អស់ចិត្តថារឿងកន្លែងថងថាចាអចង់និយាយអារម្មណ៍នឹងវានៅតែខ្ញុំមិនដាក់បន្ទុកទៅខាងបងទេតែខ្ញុំឆ្ងល់ទេណាចាថាបងមានសមាជិកគ្រួសារច្រើនមានទាំងម៉ាក់មានទាំងអីទាំងអស់ហេតុអីក៏អត់មានអ្នកណាអាចបាញ់ចែកមើលក្មេងម្នាក់នឹងបានបាយជាបងអញត្រូវយកកូននឹងតែឲ្យម្ដាយក្មេងមើលអាហ្នឹងគឺជារឿងមួយដែលគេអាចពេលដែលបងអញប្តឹងឡើងសាលាការគេអាចនិយាយបានហ្មងថាគ្រួសារបងអញក៏មានសមត្ថភាពមើលកូននេះចឹងគេត្រូវទៀមទាយកកូននឹងហ្មងមិនមែនអត់សមត្ថភាពទេបងពេលថ្ងៃហ្នឹងប្តីខ្ញុំនឹងជពាក់គេដល់ពេលឲ្យម៉ាក់ខ្ញុំនឹងក៏ដាច់ចិត្តមកធ្វើការនៅភ្នំពេញដែរចាដល់ពេលម៉ាក់ខ្ញុំដាច់ចិត្តមកធ្វើការនៅភ្នំពេញបងស្រីខ្ញុំក៏ធ្វើការបងថ្លៃខ្ញុំក៏ធ្វើការខ្ញុំក៏ធ្វើការនិយាយរួមគ្រួសារខ្ញុំ4នាក់នឹងធ្វើការទាំងអស់អត់មានអ្នកណានៅផ្ទះដល់ពេលអញ្ចឹងខ្ញុំមិនមែនថាបងឯងទេតែខ្ញុំចង់និយាយប្រាប់បងឯងឲ្យបងយល់ឡាយល់ឡាចាបងថាឥឡូវឧទាហរណ៍បងឯងប្តឹងឡើងតុលាការដើម្បីទាមទារយកកូននឹងកូននឹងទៅនៅជាមួយគេរាប់មកឥឡូវវា2ឆ្នាំបាត់ហើយទៅអត់ចាអញ្ចឹងគឺពេលដែលត្រូវប្តឹងនឹងគឺគេនឹងទាមទារយកកូននឹងចាំហ្មងដែលហេតុដែលផលអ្វីដែលមកអញនិយាយប្រាប់ខ្ញុំមិញហ្នឹងសូម្បីតែខ្ញុំខ្លួនខ្ញុំស្ដាប់ទៅខ្ញុំមានអារម្មណ៍ថាហេតុផលអត់សមរម្យទេមកយល់អត់ហេតុផលអត់គ្រប់គ្រាន់ដែលនិយាយថាមូលហេតុគឺដោយសារតែចេញមកធ្វើការទាំងអស់គ្នាទើបយកកូនទៅទាំងដែលយើងបែកបាក់គ្នាហើយនេះតែយកកូនទៅផ្ញើនៅអត់ទេអត់តន់បែកបាក់អីបងពេលនឹងនៅធ្វើការរួមគ្នាតាំងគ្រួសារខ្ញុំទាំងអីហ្នឹងដាក់ចិត្តថាដាក់ចិត្តតែកូនយកទៅនៅកន្លែងខាងគេណាអត់តន់បែកគ្នាទេមានតន់ណាចាំបែកគ្នាយកពេលម៉ានអីចឹងយកទៅនៅយកទៅកូនចង់និយាយថាពេលយកទៅនៅពីខាងខ្ញុំសុំដឹងថាយើងចេះវិញយើងចែកគ្នាដាច់រវាងរឿងកូននិងរឿងប្តីណាចាតើបងអញយកកូនទៅនៅខាងប្តីរយៈពេលប៉ុន្មានរយៈពេល2ឆ្នាំ2ឆ្នាំនេះយើងនឹងខ្ញុំមិនមែនថាឲ្យទេគឺខ្ញុំឡើងទៅយករហូតដែរហើយប៉ុន្តែគេអត់ឲ្យខ្ញុំសួរបងអញចាំឆ្លើយពីខ្ញុំណាចាបងចាទី1តើបងឯងយកកូនទៅនៅខាងម្តាយរយៈពេលប៉ុន្មាន2ឆ្នាំហើយនេះដាច់មេកណាចា2ឆ្នាំហ្នឹងបងនឹងប្តីបងលែងលះគ្នាហើយឬនៅអត់2ឆ្នាំហ្នឹងលែងលះហើយហ្នឹងហើយចាហើយយកទៅនៅនឹងដោយសារតែយើងទាំងអស់គ្នាចេញទៅរកស៊ីអញ្ចឹងយើងក៏អត់មានពេលក្នុងការមើលថែគ្នាគ្រប់គ្រាន់យើងក៏យកទៅផ្ញើម្ដាយក្មេកយើងមើលថែទៅនិយាយរួមអញ្ចឹងមែនក្នុងរយៈពេល2ខែហ្នឹងដែលថានេះហ្នឹងយកទៅផ្ញើប៉ុន្តែគណៈថាខ្ញុំទៅយកមកវិញគឺគេអត់ឲ្យមិនមែនខ្ញុំយកទៅផ្ញើ2ឆ្នាំទេខ្ញុំទៅយកមុន2ឆ្នាំហ្នឹងទៀតប៉ុន្តែគាត់អត់ឲ្យខ្ញុំមានលទ្ធភាពវិញប៉ុន្តែគាត់អត់ឲ្យមករហូតដល់រយៈពេល2ឆ្នាំហ៎បងមិនមែនខ្ញុំយកទៅទុកគេ2ឆ្នាំហើយបានខ្ញុំនេះទេខ្ញុំដើរសួរដល់នំគេឲ្យអស់ហើយបានខ្ញុំគេថាឲ្យមកបងឲ្យបងជួយអញ្ចឹងទៅអញ្ចឹងមានន័យថាក្នុងឡុងពេល2ឆ្នាំកន្លងមកហ្នឹងគឺយើងព្យាយាមតែទៀមទាយទៅទៀមទារហូតប៉ុន្តែគាត់អត់ឲ្យយកឡៃទៅបានមិនខ្ញុំច្រាប់យល់ច្រាប់ស្មានតែគាត់យកកូនទៅផ្ញើគេរយៈពេល2ឆ្នាំហើយ
ហើយតើបតែទៅទៀមទាមករយៈពេល2ខែនេះចាំមិនដឹងស្ដាប់ទៅវាចាញ់អញ្ចឹងអញ្ចឹងខ្ញុំប្រាប់ហោអញចាំតែឆ្លៃអីដែលខ្ញុំសួរសិនហ្នឹងណាខ្ញុំស្ដាប់ចូលបងអញនិយាយវែងពេកនិយាយទៅចំយកកូនទៅទុកនៅគេ2ឆ្នាំមិនដឹងមានអារម្មណ៍អញ្ចឹងហ៎ហើយចុងក្រោយ2ខែទៅទាយកមកវិញវាមិនដល់ពេលតឡាកាគេនឹងកាត់ឲ្យថាគាត់អត់មានលទ្ធភាពមើលកូនណាមិនយកទៅទុកចោលនឹងគេដល់2ឆ្នាំទៅ2ខែចុងក្រោយទាវិញដល់ពេលហើយចាប់សួរគាត់ទៅបានចុងក្រោយគាត់ប្រាប់មកនឹងបានយល់មិនដឹងអញ្ចឹងប្រហែលអ្នកស្ដាប់អាចនឹងយល់ជាងច្រប់មិនដឹងឯណាតែច្រប់ខ្លួនឯងច្រប់ស្ដាប់ទៅស្រាប់ចាញ់មិនអញ្ចឹងសរុបមកមែនទេគឺគាត់យកកូនទៅទុកនៅខាងម្ដាយក្មេកឲ្យពេល2ខែចាឲ្យ2ខែហ្នឹងគាត់ក៏ទៅទទួលកូនគាត់មកវិញតែម្ដាយក្មេកអត់ឲ្យរហូតដល់ទៅសុំយកមកលេងក៏អត់ឲ្យអត់រហូតដល់រយៈពេលហ្នឹងឥឡូវ2ឆ្នាំហើយអញ្ចឹងគាត់អត់អាចទ្រាំទុកកូននៅនឹងទៀតបានទេម្យ៉ាងទៀតប្តីបើគាត់ចិត្តរៀបការប្រពន្ធថ្មីទៀតដល់អញ្ចឹងគាត់បារម្ភសុខភាពកូនគាត់ដែរចាណាហ្នឹងឯងចុះដែលបងទៅចុងក្រោយនេះមិនបងតើលើសោថាទៅដល់តឡាកាហើយចាំមែនបងប្តឹងដល់តឡាកាហើយមែនចង់និយាយថាខ្ញុំទៅប្តឹងដល់តឡាកាហើយប៉ុន្តែគេអត់ទាន់បានកោះហៅខាងនោះទេពីព្រោះខ្ញុំទុំដាក់ពាក្យបណ្តឹងអញ្ចឹងខ្លាចគេលោកគេកោះហៅអត់ទាន់ចាពីព្រោះគាត់ជិតរៀបការហើយហើយខ្ញុំក៏មិនមែនថាចង់បង្ខាំងមិនអោយគេរៀបការដែរតែគ្រាន់អោយគេឡើងខ្លួនមកប្តិតមេដៃឲ្យដាច់ស្រេចមួយខ្ញុំពីព្រោះយើងមានតាស៊ីវើហើយហើយដល់ពេលហើយខ្លួនផ្ទះរបស់បងថ្លៃខ្ញុំទេកូនបើគាត់តែមួយកូនទៀតចាចាហ្នឹងឯងកាប់ប៉ិតបងទៀមទីឲ្យប្តីគាត់ឡើងមកប្តីមេដៃហ្នឹងបងទៀមទីមកត្រូវហ្មងព្រោះចង់និយាយថាតើបីជាយ៉ាងម៉េចក៏ដោយតើបីជាតាប៉ិតតើបីឥឡូវនេះអត់ពាក់ព័ន្ធជាមួយកូនបងនៅមួយគេក៏ដោយក៏បងត្រូវទៀមទីគាត់មកប្តីមេដៃដែរពីព្រោះប្រែម្នាក់ស្ដាប់នេះសំខាន់គាត់មានឯតាស៊ីវិលគឺលិខិតអាពាហ៍ពិពាហ៍របស់គាត់ឯតាស៊ីវិលរបស់គាត់ហ្នឹងគឺនៅមានឯហ្នឹងមានសុពលភាពនៅឡើយព្រោះគាត់ទាំងពីរនេះអត់ទាន់បានលែងលះគ្នាដាច់ស្រេចទេធ្វើតែបាត់ថាគាត់បានទៅភូមិទៅដើម្បីឲ្យភូមិហ្នឹងគេជួយធ្វើការហ្នឹងហើយប្តីមិនដាច់ឲ្យថាអ្នកទាំងពីរនេះលែងរស់នៅមួយគ្នាបានប៉ុន្តែអេតាសិវិលនៅតែត្រូវការប្រាប់ប្រាស់បានហេតុផលពីព្រោះតាមធម្មតាអេតាសិវិលតាល់តែយើងទៅរំលាយដល់តឡាការហើយម្យ៉ាងទៀតនេះមិនមែនគ្រាន់តែអេតាសិវិលទេគាត់មានកូនម្នាក់ទៀតចឹងត្រូវមកបែងចែកគ្នាដាច់ថាតើកូនហ្នឹងយ៉ាងម៉េចអីយ៉ាងម៉េចចាណថាកូននឹងត្រូវបានតែអ្នកណាជាអ្នកទទួលមានសិទ្ធិមើលថែកូនឯងចឹងទៅហើយដើម្បីបញ្ចប់កិច្ចសន្យារៀបការជាមួយនឹងគ្នាដែលតាស៊ីវិលដូចដែលយើងបានឃើញហ្នឹងគឺអ្នកទាំងពីរត្រូវមានឧទាហរណ៍បើកូនត្រូវទៅនៅខាងស្វាមីមែនមានថាប្តឹងបដោឲ្យដាច់ខាកូនទៅនៅខាងស្វាមីអញ្ចឹងបងស្រីក៏ត្រូវបងហារកិច្ចទៀតចាដល់ក្មេងអាយុ18ឆ្នាំហើយបើសិនជាគាត់ខ្លួនគាត់ហ្នឹងទទួលយកកូនមកចាំប្តីគេត្រូវបងហារកិច្ចមកឲ្យខាងគាត់ទៀតហើយមើលទៅស្ថានភាពដែលគាត់និយាយមកមុនហ្នឹងមិនប្តីអត់លទ្ធភាពទេចាបងឯងមានលទ្ធភាពយ៉ាងហ្នឹងអញ្ចឹងឥឡូវប្រិមម្នាក់ស្ដាប់នេះគឺជាតាសវើរបស់គាត់ហើយគាត់មកដល់ ABC ហ្នឹងគឺបញ្ហាធំសំខាន់តោះឥឡូវយើងចូលមកបញ្ហាសំខាន់វិញបញ្ហាសំខាន់គឺចិត្តដងឯរៀបការនេះហើយឯងបងចាខ្ញុំចង់ឲ្យបងឲ្យប្រកាសដល់ភូមិឃុំគេហ្នឹងឲ្យគាត់ចូលខ្លួនមកដល់ស្រ័យមួយខ្ញុំសិនភូមិឃុំដែលបងភូមិបងមានរូបថតការរូបថតការបងចូលមកទៀតអត់ទេអញ្ចឹងអត់មានរូបប្តីបងទេណាអត់អូមានតែក្នុងនេះអបងអឺក្មេងហ្នឹងមិនឆ្នាំឲ្យ10ឆ្នាំឯហ្នឹងអឺប្រិមម្នាក់ស្ដាប់នេះគាត់ចង់ប្រកាសទៅដល់ភូមិឃុំចាចឹងយើងសូមបញ្ជាក់ជូនដែរក្រុមការងារបើយើងជួយតំណាក់តំណងទៅភូមិឃុំសួរនាំបន្តិចហើយជួយតាក់ទងប្រិមម្នាក់ស្ដាប់ណាដែលដឹងផ្នែកច្បាប់អាចជួយតាក់ទងមកបានអត់ថាក្នុងឡុងពេលដែលគាត់លិខិតអភិវិពាគាត់អត់ទាន់រំលាយនៅតុលាការទេឃើញទេសវត្ថិភាពវិពាមានន័យថាតើសវត្ថិអត់ទាន់រំលាយនៅតុលាការទេតើប្តីបើគាត់មានសិទ្ធិទៅរៀបការជាមួយប្រពន្ធផ្សេងដែរទេបើរាប់តែថ្ងៃនេះវានៅសល់ពេលតែ4ថ្ងៃទៀតទេគាត់ចូលរោងហើយត្រូវអត់បងចា4ថ្ងៃទៀតហ្នឹងគឺគាត់ចូលរោងកាយអញ្ចឹងចង់សួរថាតើគាត់មានសិទ្ធិទៅរៀបការដែរឬទេបងមិនទាន់ប្តិតមេដៃលែងលះចប់សັບគ្រប់អញ្ចឹងចាពួកគាត់យល់ឃើញថាគាត់ប្តិតនៅភូមិបានចាព្រោះពួកគាត់មិនប្តិតប្តិតនឹងប្តិតខាងគាត់ខាងស្វាយរៀងទៀតមិនមែនប្តិតខាងភូមិខ្ញុំទៀតចាពួកនិយាយរួមខាងភូមិខាងឃុំខ្ញុំគេអត់ទាន់ដឹងឮទៀតអូហ្នឹងហើយហ្នឹងហើយប្រិមម្នាក់ស្ដាប់នេះយើងសូមប្រកាសទៅដល់ភូមិឃុំដែលប្តីរបស់គាត់នោះនៅប្តីរបស់គាត់ឈ្មោះ
ហឹងហែបងហេងពិសិដ្ឋហេងហេងពិសិដ្ឋចាដែលគាត់នោះនៅភូមិអនសោងឃុំចរៃធំស្រុករមៀហៃខេត្តស្វាយរៀងចាភូមិអនសោងឃុំចរៃធំស្រុករមៀហៃខាងខេត្តស្វាយរៀងដែលយើងប្រកាសហ្នឹងគឺបងប្រុសដែលមានឈ្មោះថាហេងពិសិដ្ឋចាហ្នឹងគឺចង់ឲ្យគាត់ហ្នឹងចូលខ្លួនមកធ្វើការដោះស្រាយបញ្ចប់សាច់រឿងពាក់ព័ន្ធទៅនឹងការរៀបអង្គការហើយនឹងចង់ពាក់ព័ន្ធមួយរឿងកូនបងเนาะចាសូមបងអសុំការជួយរំតិចពីប្រិមត្តបងកាកាក៏ដាក់ថាគ្មានសិទ្ធទេនឹងមួយទៀតពីខាងបងរដ្ឋាសាន់ចាតែប្តឹងនៅមេភូមិដែលប្តីរៀបការប្តឹងខាងស្រីម្នាក់ទៀតណាចាហ្នឹងហើយប្តឹងមេភូមិមេខុសគេដឹងទៅស្គាល់តែភូមិប្តីខ្លួនឯងមើលភូមិខាងស្រីខ្ញុំមិនដឹងហងបងអូចង់និយាយថាស្គាល់តែភូមិប្តីខ្លួនឯងឯងភូមិខាងស្រីក៏អត់ទាន់ស្គាល់ខ្ញុំប្រកាសមិញហ្នឹងគឺភូមិដែលស្រុកកំណើតរបស់ប្តីគាត់ទេនៅមកកន្លែងទៀតកន្លែងគាត់រៀបការដឹងនៅណាហ្នឹងខ្ញុំប្រកាសមិញហ្នឹងមិនពាក់ព័ន្ធជាមួយនឹងកន្លែងរៀបការហ្នឹងហ្នឹងហើយអត់ដឹងថារៀបការនៅណាបណ្ដោយតោះសុំប្រិមត្តជួយសាយសម្លេងជាមួយ ABC តិចដែលកម្មវិធីរបស់យើងទទួលបានការឧបត្ថម្ភពីតដោះគោ Frank Bebe ចាដែលការឧបត្ថម្ភពីច្រវាក់មញងក្បាលគោ ABC ចាបរិខានទូរស័ព្ទដៃឈិនមកគេនៅប្រទេសកម្ពុជាកុងហ្វូឡុងដេឡូមហាព្រំ5ប្រេម៉ាស៊ីន Rafa Oil រួមជាមួយនឹងអសិតឈីឡូបាអាឡូជម្រាបសួរបងបាទបាទជម្រាបសួរចាចាបងសំជើញខ្ញុំចង់ចាប់អូនដែរតែគាត់ជាមួយគ្រួសារគាត់មកស្វែងរកគ្នាគាត់ទៅទៀតណែចានៅបងហើយគាត់ទៅថាគាត់មានទឹកដឹងអត់ចាមិនមែនថាមានទឹកដឹងឯងអាចមកកូនកន្លងហ្នឹងចូលគុកប្រហែលដែរចាបងព្រោះឯងទឹកបាក់អាចនិយាយទៅតែកលាការនិយាយថាយើងមានសិទ្ធិអាចរកប្រពន្ធឬរកគូតាយថ្មីបានទៀតចាបើមិនថាខាងកលាការគាត់និយាយនេះគឺគ្មានទឹកចាបងតែបងគាត់គាត់ដាក់ពាក្យប្តឹងរួចហើយប៉ុន្តែគាត់ថាតឡាកាគេអត់ទាន់ដល់ថ្ងៃកោះហៅប្តីគាត់អញ្ចឹងណាបងហើយដល់ពេលដូចយ៉ាងម៉េចតឡាកាមិនទាន់មានការកោះហៅក៏ខាងប្តីគាត់មានចិត្តទៅរៀបការទៀតដែរចាបងអាហ្នឹងបងបងគាត់ញ៉ាំត្រង់ទីនេះប៉ុន្តែគាត់ថាគេមួយគឺគ្មានចិត្តទៅរៀបការទៀតដល់ក្នុងដែនតឡាកាមិនទាន់ទៅងាយប្រព័ន្ធអាភិភិយាចាបងចាហើយបងបងដែរថាខ្ញុំទាន់ណាអស់ខ្ញុំខំបងបងនិយាយមួយគាត់តើបងគាត់កំពុងស្ដាប់បងតាអរអូនចាបងចាបងចង់ប្រាប់អូនចាអូនមានចិត្តលើគេអត់ដឹងថាគាត់ច្រើនណាចាបងអូនអាចប្រែទៅតួខាងគេខាងគេណោះឪពុកគេមេខុងក្រៅតោះមានសឹកអាចទៅដែររំលាយតោះគេដែរហ្នឹងគាត់ថាតឡាការក៏ហៅចាបងមុនដំបូងបងប្អូនអត់ដឹងដែលដូចថាគេឲ្យផ្ដិតហ្នឹងបងប្អូនស្មានតានេះតើដល់ពេលគេគ្រប់គ្នាថាសពតហ្នឹងខ្ញុំឡើងទៅដល់តឡាការពីថ្ងៃទី29គេថាយកជាការអត់បានទេពីព្រោះថាភូមិនិងឃុំគាត់ថាមានសិទ្ធិតែត្រឹមថាសម្រោះសម្រួលឬក៏នេះឯងបើថាឲ្យសិទ្ធិផ្ដិតមេដៃគ្មានទេពីព្រោះយើងមានអេតាសេវើអញ្ចឹងត្រូវឡើងដល់តឡាការគាត់និយាយអញ្ចឹងបានបងប្អូនបងប្អូននិយាយគាត់ត្រូវហើយព្រោះថាខាងភូមិខាងឃុំគឺមានសិទ្ធិត្រឹមតែ29ទេគាត់ថាខាងភូមិសម្រួលត្រូវតែគឺមានសិទ្ធិត្រង់គេក៏ហៅមកសម្រួលហៅប្រាក់គឺជាតខែតអាចសម្រួលហើយទៀតគាត់ទៅអខាត់សម្រួលអាចយកឆ្លងតាមការណាគឺតាមការណាចាសបាទចឹងណាចាបងហើយហ្នឹងចាបងចាគាត់និយាយតបជាមួយបងតាមិញបងអហ្នឹងបងចង់និយាយប្រាប់ប្រជាជនដែរប្រាប់ប្រាប់អូនតែដល់គាត់អត់ស្គាល់ណាចាបងចាអ வை ក៏ដល់យើងត្រង់ទៅហៅពុកបានហៅមកវិញចាបងព្រោះឲ្យបងគឺព្រោះថាគេបានតាមឲ្យគាត់នឹងទៅកូនចៅឲ្យអក្រក់នឹងអក្រក់ចឹងឲ្យតែឲ្យមកវិញហើយចាអរចឹងដាក់បងបងគឺបានបងចឹងដាក់បងឲ្យបងចឹងបានអរខំណាចាបងចាអរគុណបងអរគុណច្រើនសម្រាប់ការចូលរួមណាបងបាទបងពោះខ្ញុំអរចាបងកំហុងអរគុណបងប
ចាចាជំរាបលាបងអរគុណច្រើនបងកំផុងគាត់ជួយផ្ដល់កម្លាំងចិត្តឲ្យឲ្យបងឯងកុំឲ្យបងឯងបាក់ចិត្តពេកថ្ងៃទី1ដោយបងកំផុងនិយាយចឹងការពិតគឺគាត់អាចរៀបការបានស្រាប់តែហើយទី2រឿងដែលគាត់ត្រូវមកដោះស្រាយសិនណាគឺទីមួយរឿងកូនអ្នកទាំងពីរត្រូវបាញ់ចៃគ្នាសិនទី2គឺរឿងបំណុលបំណុលដែលអ្នកទាំងពីរបានខ្ចីរួមគ្នានៅពេលដែលអ្នកទាំងពីរក្រោយពេលមានសមត្ថភាពពីឬក្រោយថ្ងៃរស់នៅជាមួយគ្នាថ្ងៃរៀបការចាំអ្នកទាំងពីរខ្ចីលុយគេរួមគ្នាអ្នកទាំងពីរត្រូវសងរួមគ្នាទោះបីបែកគ្នាក៏អ្នកទាំងពីរត្រូវតែមានចំណាយក្នុងការសងទាំងសងខាងដែរចា៎អញ្ចឹងខ្ញុំមកនេះដើម្បីសូមឲ្យបងជួយដោះស្រាយរឿងកូននេះថាមុននឹងតម្រុំតឡាការកាត់ក្តីខ្ញុំចង់យកមកគ្រប់គ្រងសិនឲ្យវាខ្ញុំចង់ឲ្យវានៅនេះបានល្អស្លៀកពាក់មើលទៅនោះវារឿងដុនដាពេកបើសួរអត់មានសួរឡើងលេងហ៊ានទៅទួលេងហ៊ានទួស្គាល់ម្ដាយលីអីទៅអស់បាត់បានវាបានឆ្លើយថានឹកម៉ាក់ស្លាញ់ម៉ាក់តែដល់ពេលបលីនោះគាត់ហ៊ានឆ្លើយពេលបលីសួរគាត់ណកលេខឃើញតាវានឹងគឺវាអោនណាវាដាក់ពូពូម្ដាយចឹងម្ដាយចាប់យឹតមកអោនដឹងជិះគម្រាមគ្នាមិនខ្លះអោនចឹងពេលទៅដល់អត់ឆ្លើយក៏អាយមកវារៀនមាញ់មើលដូចថាសក់ក្បាលមានវីដេអូទៀតមែនបងបងមានទាំងវីដេអូទាំងអស់ចាអូមិញដឹងចឹងយករូបពីក្នុងទូរស័ព្ទគាត់ដាក់ព្រមទាំងក្នុងកម្មវិធីរបស់យើងយើងសូមអរគុណព្រមដែលជួយចូលមករួមបន្តទៅទៀតយើងវគ្គក្រោយនឹងព្យាយាមតាក់ទងទៅរកបងមានលេខទូរស័ព្ទតាក់ទងទៅស្វាមីតើណាមានបងមានហ្នឹងហើយព្រមវគ្គក្រោយយើងនឹងតាក់ទងទៅរកស្វាមីរបស់គាត់អាចនឹងសុំស្នើសួរនាំបញ្ហាខ្លះខ្លះចំពោះរឿងដែលកូនអាចឲ្យក្រុមគ្រួសារខាងភរិយាស្នើយកមកមើលថែបដាសិនសិនទេមុនពេលរឿងរ៉ាវហ្នឹងត្រូវបានសមត្ថកិច្ចគាត់ធ្វើការជាពិសេសគឺប្រហែលជាត្រូវផ្អាកឲ្យអាពាហ៍ពិពាហ៍ហ្នឹងបើសិនជាគាត់មិនទាន់មកថាតឡាការក៏អត់ទាន់មកក៏ហៅគាត់ហើយរឿងក៏អត់ទាន់ផ្ដាច់នីតិសង្វាត្រឹមត្រូវការប៉ះបើសិនជាគាត់អត់មានលិខិតអាពាហ៍ពិពាហ៍រឿងផ្អាកការរៀបការបើគេរៀងវេវោតិចមែនទេចា៎តែបើសិនជាមានលិខិតអាពាហ៍ពិពាហ៍ដោយដែលច្បាប់បង្ហាញជូនមិញដោយគាត់បាននេះមិញហ្នឹងបងអញល្អមែនតើដែលរៀបការឲ្យបងអញធ្វើលិខិតហ្នឹងណាខ្ញុំនិយាយតាមត្រង់ឲ្យមនុស្សពាក្យចង់និយាយហាឥឡូវគឺអត់មែនឥឡូវទេប្រជាប្រដ្ឋយើងពាក្យច្រើនក៏អត់សូវយល់ដឹងពីសម្បត្តិអាពាហ៍ពិពាហ៍ហ្នឹងណាបានបងរៀបការឲ្យបងធ្វើលិខិតអាពាហ៍ពិពាហ៍ហ្នឹងគឺល្អមែនតើបើសិនជាគេធ្វើអីមួយដែលលឺលួសទៅលើ